ប៉ុន្តែកម្រិតអាសនិកនៅក្នុងទឹកដែលភ្នាក់ងារគាំពារបរិស្ថានបានកំណត់ថាមានសុវត្ថិភាពនោះគឺប្រមាណជា10 microgram ក្នុងទឹកមួយលីត្រ
The concern here is that, you know, when we think of diabetes, we think of things like... ពេលនេះអ្វីយើងបារម្ភនោះគឺយើងគិតថាក្នុងជំងឺទឹកនោមផ្អែមលំពេងមិនធ្វើការត្រឹមត្រូវទេដែលទំនងជាអាចបង្កឲ្យកើតជំងឺទឹកនោមផ្អែមនោះអ្វីដែលគេរកឃើញនោះគឺថាមនុស្សដែលមានអាសនិកនៅក្នុងខ្លួនក្នុងកម្រិតខ្ពស់នោះគឺមានលទ្ធភាពខ្ពស់ថានឹងអាចកើតទឹកនោមផ្អែមគឺថាអ្នកដែលមានអាសនិកខ្ពស់ 26% ក្នុងឈាមមានលទ្ធភាពអាចនឹងកើតទឹកនោមផ្អែមច្រើន The pancreas is responsible for producing insulin. លំពេងមានតួនាទីជាអ្នកផលិតអ៊ីនស៊ូលីនវាប្រៀបបានទៅនឹងម៉ាស៊ីនម្យ៉ាងសម្រាប់ចងភ្ជាប់កោសិការបស់ឈាមហើយកាលណាមានអាសនិកនៅក្នុងឈាមច្រើនមុខងារនេះរបស់លំពេងក៏នឹងអាចត្រូវធ្វើឲ្យខ្សោយបណ្ដាលឲ្យបរិមាណស្ករនៅក្នុងឈាមនឹងវាកើនឡើងដោយសារតែមានបងប្អូនជាច្រើនមិនបានឃើញវីដេអូថ្មីពេលដែលខ្ញុំផុសចូលទៅក្នុង YouTube ដូច្នេះសូមបងប្អូនចូលក្នុងក្រុម Telegram របស់យើងដើម្បីឃើញនឹងទទួលបានវីដេអូថ្មីៗវិធីចូលរួមក្រុមគឺសូមចុច link ខាងក្រោមវីដេអូនេះ